សាលាក្រុងសហការជាមួយនឹងមន្ទីរទេសចរខេត្តពោធិ៍សាត់បានរៀបចំយុទ្ធនាការបញ្ជ្រាបការយល់ដឹងនិងធ្វើអនាម័យសម្អាតក្រុងដើម្បីអបអរសាទរទិវាជាតិទីក្រុងស្អាតលើកទី7ក្រោមប្រធានបទទីក្រុងស្អាតទីក្រុងផ្ដល់ភាពកក់ក្ដៅនេះព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2019ដោយមានអ្នកចូលរួមជាង 2,000 អង្គនាក់ដែលបានប្រពៃធ្វើនៅមុខវេទិកាអំទូកមាត់ស្ទឹងលោកចាប់នាងអភិបាលនៃគណៈអភិបាលក្រុងពោធិ៍សាត់បានថ្លែងថាទិវាជាតិទីក្រុងស្អាតលើកទី7គឺជាទិវាដ៏មានសារៈសំខាន់ក្នុងការបំផុសចលនាប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានពិសេសយុវជនយុវនារីបានយល់ដឹងនិងចូលរួមសម្អាតបរិស្ថានក្នុងក្រុងដោយមានការចូលរួមនិងយកចិត្តទុកដាក់ពីគ្រប់អ្នកពាក់ព័ន្ធទើបធ្វើឲ្យក្រុងទទួលបានជ័យលាភីទីក្រុងស្អាតលើកទី1នៅឆ្នាំ2015និងរំដួល2តងនិងលើកទី2នៅឆ្នាំ2018ទទួលរំដួល2តងទៀតបន្ថែមលើនេះក្នុងឆ្នាំ2017រដ្ឋបាលក្រុងបានទទួលពានរង្វាន់អាស៊ានផ្នែកនិរន្តរភាពបរិស្ថានទឹកស្អាតសម្រាប់ទីក្រុងដែលថ្នាក់ដឹកនាំខេត្តក្រុងទៅទទួលនៅប្រទេសប្រ៊ុយណេព្រមទាំងទទួលបានជ័យលាភីផ្នែកបដិសន្ធារកិច្ចល្អលើសេវាសាធារណៈស្នាមញញឹម2តាមរយៈការយកចិត្តទុកដាក់បំពេញទូនីតិបម្រើនិងផ្ដល់រដ្ឋបាលសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយដំណាភាពគណនេយ្យភាពតាមរយៈជោគជ័យនេះរដ្ឋបាលក្រុងបដិញ្ញាពង្រឹងកិច្ចសហការគ្រប់ភាគីពាក់ព័ន្ធជ្រើសរើសបេក្ខភាពឆ្នើមសម្រាប់វាតម្លៃក្នុងចលនាប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ានលើកទី2សម្រាប់ការចែកជ័យលាភីនៅខែមករាឆ្នាំ2020ឲ្យទទួលបានជ័យលាភីរំដួល3តោនក្នុងនោះក្រុងពោធិ៍សាត់ជាបេក្ខភាពឆ្នើមមួយក្នុងចំណោមបេក្ខភាពក្រុងខណ្ឌឆ្នើម6រួមមានក្រុងកំពតខណ្ឌដូនពេញក្រុងកំពង់ចាមក្រុងពោធិ៍សាត់ក្រុងតាខ្មៅនិងក្រុងកំពង់ឆ្នាំងដែលទទួលបានពិន្ទុខ្ពស់ក្នុងចលនាប្រឡងប្រណាំងទីក្រុងស្អាតលើកទី2ឆ្នាំ2018និង2021លោកស្រីម៉ែនផាលីអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអានសារលិខិតទាំងស្រុងរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានកិត្តិយសនៃគណៈកម្មាធិការជាតិវាតម្លៃទីក្រុងស្អាតដោយបានជម្រាបជូនថាយុទ្ធនាការនេះបញ្ជ្រាបនិងបំផុសការយល់ដឹងដល់ពលរដ្ឋគ្រប់រូបឲ្យបន្តជំរុញនិងយកចិត្តទុកដាក់កាន់តែខ្ពស់ក្នុងការលើកកម្ពស់ការអភិវឌ្ឍបៃតងនិងរីកចម្រើននៃសង្គមជាតិតាមរយៈប្រធានបទទីក្រុងស្អាតទីក្រុងផ្ដល់ភាពកក់ក្ដៅសម្រាប់ទិវាជាតិទីក្រុងស្អាតឆ្នាំទី7នេះឆ្លុះបញ្ចាំងយ៉ាងច្បាស់ថាប្រជាពលរដ្ឋគ្រប់រូបតែងតែប្រាថ្នាចង់រស់នៅក្នុងទីក្រុងប្រកបដោយភាពវៃឆ្លាតនិងមានភាពស្អាតនិងបៃតងដោយគ្នាដែរភ្ញៀវទេសចរក៏រីករាយទស្សនានិងចង់បានទីក្រុងដែលជាផ្នែកមួយនៃគោលដៅទេសចររបស់គេដូចនេះទីក្រុងដែលមានបរិស្ថានអនាម័យសណ្ដាប់ធ្នាប់ល្អគួបផ្សំនឹងហេដ្ឋារចនាសម្ព័ន្ធទ្រទ្រង់គ្រប់គ្រាន់ដែលផ្ដល់លើភាពកក់ក្ដៅពិតជាការទាក់ទាញក្នុងការរស់នៅក្នុងនាមរដ្ឋបាលខេត្តសូមអំពាវនាវដល់គ្រប់ស្ថាប័នព្រះសង្ឃនិងប្រជាពលរដ្ឋមេត្តាបន្តផ្ដល់ការគាំទ្រនិងចូលរួមអនុវត្តឲ្យបានផុសផុលប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់នៅចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អនិងបដិសណ្ឋារកិច្ចល្អដើម្បីឲ្យក្រុងរបស់យើងជាគោលដៅទេសចរប្រកបដោយគុណភាពជេរភាពនិងទាក់ទាញសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិស័ក្តិសមនឹងកិត្តិនាមកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈផ្ដល់ភាពកក់ក្ដៅយុទ្ធនាការនេះក៏បានបែងចែកក្រុមដែលមាន5គោលដៅចុះរើសសម្រាមសម្អាតបរិស្ថាននៅក្នុងទីប្រជុំជនតាមមាត់ស្ទឹងនិងនៅទីកន្លែងផ្សេងៗជាច្រើនទៀត